ចាសសូមជម្រាបសួរអស់លោកស្រីអ្នកកញ្ញានៅកំពុងតាមដានទស្សនានៅក្នុងកម្មវិធីពិភពរីករាយចាសយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងវគ្គទី3ដែលមានផ្សាយជូនទស្សនាជូនដល់លោកស្រីអ្នកកញ្ញាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាសដែលយើងមានរយៈពេល20នាទីដែលជួបជាមួយនឹងមជ្ឈមណ្ឌលថែសាសម្រាប់ធារាហើយមិនត្រឹមតែប៉ុណ្ណោះគឺលោកអ្នកតែងតែបានជួបនៅវត្តមានតារាកិត្តិយសដែលគាត់អញ្ជើញចូលរួមនៅក្នុងកម្មវិធីដែលគាត់បានចាសលើកនៅបទពិសោធន៍នៅក្នុងការងាររបស់គាត់ហើយមិនត្រឹមតែប៉ុណ្ណោះក៏មានចាសតិចនិចនៅក្នុងការថែសាសម្រាប់រៀងខ្លួនរបស់គាត់ផងដែរអរគុណច្រើនចង់ដឹងថានៅក្នុងថ្ងៃនេះតារាកិត្តិយសរូបណាដែលគាត់អញ្ជើញចូលរួមសូមជួបជាមួយនឹងគាត់ទាំងអស់គ្នាវាសួរទៅចាចាសុខសប្បាយទេសុខសប្បាយបងចាបាយគ្នាទៅប្រហែលថ្ងៃទេធាត់ជាងមុនឬក៏ស្គមបដាយើងស្គមជាងមុនតិចតិចតិចបាយគ្នាទៅមួយថ្ងៃស្គមជាងមុនចាអតៃហាត់ប្រាណអត់មានអាសាហាត់ប្រាណនេះអឺមករយៈនេះហាត់ពេលដែរលងឡើងចាចាមានកម្លាំងហាត់ដែរនៅពេលមកពីថតហ្នឹងនិយាយមកមកថាចង់ស្អាតហ៎បងចង់ចឹងតែខំប្រឹងចាអឺយើងគួរតែឆ្លៀតពេលហាត់ប្រាណឲ្យបានច្រើនសម្រាប់សុខភាពហើយសុខភាពនៅពេលដែលសុខភាពល្អហើយជំនួយដល់ស្បែកទៀតមានចាប់អារម្មណ៍នៅពេលដែលយើងហាត់ប្រាណហើយមានអារម្មណ៍ថាស្បែករបស់យើងរៀងថ្លាហ្នឹងហើយបងចាចាតែមានញ៉ាំអឺសារជាតិអីដើម្បីបំប៉នសម្រាប់សុខភាពអីអត់មានផ្លែឈើឬក៏យើងញ៉ាំអីនៅពេលដែលយើងហាត់ប្រាណអីអត់ពីច្រើនញ៉ាំទឹកគ្រូចច្បាច់មានទឹកអីផ្សេងអីគេហ៎មានទឹកអីទឹកគ្រូចច្បាច់អត់ទេចង់និយាយថាក្រែងមានទឹកប៉មកិនឬក៏អីចឹងណាញ៉ាំគ្រូចច្បាច់សរគ្រូចច្បាច់យោចាអរគុណច្រើនចាអញ្ចឹងសម្រាប់តៃមានបានវិវត្តការងារផ្សេងទៀតឯងខាងពីខ្សែភាពយន្តគេមានថតអីផ្សេងទៀតឯងអឺថតជា MV ក្រៅអូខេក្រៅអូខេចំណងជើងបាត់ថ្មីយងផ្លេចចំណងជើងឯងតោះដឹកបាញ់រឿងមិញហ្នឹងនិយាយថតបាត់ចម្រៀងមានអត់ចាំចំណងជើងចឹងតែចំណងសំបីតែច្រើនពេកអូចឹងមកន័យថាលោកមុនហ្នឹងវាថតលាក់សិនហ្នឹងអត់ចាំចំណងជើងតែធ្វើអញ្ចឹងទៅគេជប់ហើយថតហ្នឹងណាជាងការចេះដោយសារតែការងារច្រើនពេកចឹងអត់ដឹងចំណងជើងឬក៏សាច់រឿងពេលខ្លះសម្រាប់ការងារខ្លះគាត់តេមកពីក្រុមហ៊ុនណាក៏យើងអត់សូវចាំទេមែននេះចាអរគុណច្រើនសម្រាប់តេ model ឥឡូវរវល់ទៀតទេបើនិយាយមករយៈនេះខ្ញុំថតរឿងអញ្ចឹងអត់សូវជាការងារ model មកដែរប៉ុន្តែអត់បានទទួលគេយើងនៅក្នុងក្រុមណាមួយឬក៏យើងគេថា model នៅពេលដែលគាត់ខុសហើយ direct ទៅតែម្ដងខ្ញុំ freelance បង freelance តែហៅក៏ទៅដែរទៅណាស់ណាចាឲ្យគេឲ្យលុយឲ្យតែឲ្យលុយយល់យ៉ាងណាដែរសម្រាប់ការថែសាសម្រាប់នឹងចាំដូធេរ៉ានេះចាចង់និយាយថាធេរ៉ាគាត់ធ្វើឲ្យចាវាប្រសិទ្ធភាពមែនចាចាជាស្អាតអញ្ចឹងណាចាពីព្រោះខ្ញុំអាសាមកម៉ាស្សាមកលើនឹងចាអញ្ចឹងកុំភ្លេចណែនាំទៅមិត្តភក្តិអីផងចាប្រាប់អីមកតតគ្នាអរគុណច្រើនហើយថ្ងៃនេះក៏មានវត្តមានលោកស្រីនីការដែលគាត់ជួយចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរចង់ដឹងថាថ្ងៃនេះនឹងមាននៅសេវាកម្មណាជម្រាបជូនដល់លោកស្រីនីការដែលកំពុងតាមដានទស្សនាសូមជួបជាមួយនឹងលោកស្រីនីការនៅមជ្ឈមណ្ឌលថែសាសម្រាប់ធារាជម្រាបសួរលោកស្រីជម្រាបសួរចាសុខសប្បាយចាទាយដឹងនៅអាយុគាត់ទីដឹងហីទីដឹងទេថាគាត់មែនលោកមុនយើងទីតៃទីថា20ប៉ុណ្ណេះខ្ញុំអត់ຕ້ອງប្រាប់ចម្លើយទេឥឡូវឲ្យទីម្ដងទៀត35ចាអូកូនច្រើនចាឥឡូវសំសួរលោកស្រីត្រូវឬក៏ខុសបាទចាអត់បាទចាអឺបាទចាអូល
តែខ្ញុំសង្ឃឹមថា35 35អូយខ្ញុំសង្ឃឹមថាគាត់គិតថាបើសិនជាបាន35មែនល្អចាមែនទេគឺថាលើសនឹងទៀតគាត់51 51បាទ51ម្ដាយអាយុស្មើនឹងម្ដាយតែយឺណាចាចុះចាំចិត្តដូចបងស្អីគាត់នៅតែស្អាតដោយសារគាត់មានវិធីសាស្ត្រក្នុងការថែសាសម្រាប់ហើយផលិតផលដែលគាត់ប្រើប្រាស់ដោយដែលតែតែជំនាញច្រៀងរាល់ថ្ងៃអញ្ចឹងថាផលិតផលមកពីកូរ៉េចាដែលជាផលិតផលធម្មជាតិចាអរគុណចានៅក្នុងថ្ងៃនេះនឹងលើកនៅចាសេវាកម្មមួយទៀតដែលតកតូនទៅនឹងស្បែកក្បាលវិញម្ដងដែលសម្រាប់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកម្ពុជារបស់យើងគឺថាតែតែជួបប្រទះនៅស្បែកក្បាលជួនកាលក៏មានកែឬក៏មានកង្វល់ផ្សេងៗទៀតតកតូនទៅនឹងស្បែកក្បាលហើយមិនត្រឹមតែប៉ុណ្ណោះគឺថាតកតូនទៅនឹងការកក់សក់វិញគឺថាបើសិនជាសក់ខ្លីកក់នៅផ្ទះបានតែបើថាសក់វែងហើយគឺថាពិបាកនៅក្នុងការដែលយើងកក់សក់មិនមែនតែទៅជួបប្រទះហើយសក់យើងវែងធ្លាប់កក់ម្ដងតែតាំងពីដើមមកដែរកក់ខ្លួនឯងមូលហេតុអីពិបាកហ្មងចាពិបាកយ៉ាងម៉េចដែរយើងកក់ខ្លួនឯងដូចជាកក់អត់សពចាយើងមកកក់នៅហាងចាគេកក់នៅហាងគឺច្រើនគេអេះឲ្យយើងស្រួលហើយស្អាតទៀតបើសិនកក់ខ្លួនឯងជួនកាលជាប់ស្រួលនៅនឹងសក់ទៀតចាអរគុណច្រើនអញ្ចឹងក៏ចង់ឲ្យលោកស្រីជម្រាបផងដែរថាសម្រាប់ដែរយើងកក់សក់ឧទាហរណ៍ថាកក់សក់នៅក្នុងមួយថ្ងៃម្ដងនៅក្នុងប្រទេសកម្ពុជារបស់យើងគេច្រើនគាត់និយាយថាមានបញ្ហាស្បែកក្បាលតើនេះគឺជាការពិតដែរទេចា머리가요하루종일햇빛이나먼지에노출이돼있잖아요하루종일먼지가이머리안에가득있는데집에오시면은샤워는하시고머리얼굴메이크업도지우시면서머리는감질안하시는것같아요근데하루종일헤어스프레이도들어가있고요무스도들어가있는데제생각에는꼭하루에한번은감으시는게좋아요그리고캄보디아분들이항해가서많이감으시잖아요근데제가한번항해가서머리를한번해봤는데한시간동안마사지를하시더라고요근데저는굉장히힘들었어요그시간이그시간도오래걸리고근데제생각엔집에서이렇게긴머리도집에서얼마든지자기가크로나잉으로깨끗하게관리할수있거든요그래서하루에한번은집에서저녁때감으시는게좋으실것같아요네거짓말좀해ជាទូទៅប្រជាជនខ្មែរយើងយល់ច្រឡំថាការកក់សក់រាល់ថ្ងៃហ្នឹងវាធ្វើឲ្យខូចស្បែកក្បាលធ្វើឲ្យសក់នឹងជ្រុះច្រើនការពិតទៅมันមិនអញ្ចឹងទេការកក់សក់រាល់ថ្ងៃហ្នឹងគឺល្អធម្មតាយើងរាល់ថ្ងៃយើងចេញទៅក្រៅយើងប៉ះនឹងទូលីដីយើងបែកញើសក្បាលដល់ជាមានក្លិនមានអីច្រើនបាទយើងប្រើស្ប្រាយនៅទៀតទៅឬក៏យើងធ្វើមុខស្អីផ្សេងផ្សេងវាធ្វើឲ្យប៉ះពាល់ដល់សក់បាទអញ្ចឹងពេលដែលយើងទៅផ្ទះវិញយើងមិនមុជទឹកសម្អាតខ្លួនយើងលាងមុខលាង make up ចាញ់បាទអញ្ចឹងឲ្យសក់ក៏ដូចគ្នាដែរយើងត្រូវសម្អាតវានៅពេលហ្នឹងគឺល្អបាទខ្ញុំគិតថា2ថ្ងៃមកខ្ញុំកក់ម្ដងពួកអីជួបបញ្ហាជ្រុះសក់អញ្ចឹងខ្ញុំគិតថានៅពេលដែលកក់សក់យើងគេអេះគេអីមកសក់យើងហិតតែជ្រុះទៀតអញ្ចឹងអត់ហ៊ានកក់រាល់ថ្ងៃទេហើយទី2គឺថាយើងបាញ់ spray បាញ់អីហើយយើងបែកញើសយើងនៅក្រោមកម្ដៅថ្ងៃដីហុយជាសេះនៅថានៅក្នុងផ្ទះរបស់យើងគឺថាអត់ដូចនៅកូរ៉េទេចានៅកូរ៉េអាកាសធាតុគេយើងត្រជាក់ទៀតតែនៅនេះក្ដៅហើយយើងហុយទៀតអញ្ចឹងតែជួបបញ្ហានេះចាយ៉ាងទៀតបើសិនជាគាត់ថាបើខែញ៉ាហ្នឹងសក់វែងក៏ដោយបើយើងកក់រៀងរាល់ថ្ងៃយើងធ្វើឲ្យវាបានរាល់ថ្ងៃសក់យើងក៏កាន់តែស្អាតជាងនឹងដូចជាគាត់ទៅហាងគេឲ្យគេកក់សក់ក៏ស្អាតល្បងណាគាត់ប្របាក់បន្តិចព្រោះតែគេកក់នឹងប្រើពេលវេលាយូរបាទកក់ខ្លួនឯងលះស្រួលបាទចាកក់គាត់ខ្លីស្រួលតែពួកខ្ញុំដល់ពេលកក់នៅផ្ទះអូយសក់វែងតែច្បូតហ្នឹងចាអរគុណច្រើនអញ្ចឹងចង់សួរមួយទៀតថានៅពេលដែរឧទាហរណ៍ថាពេលខ្លះគាត់មកពីធ្វើការអញ្ចឹងគាត់ចង់
កក់សក់ពេលល្ងាចអ្នកខ្លះក៏គាត់មានពេលទនេផ្លឹមឡើងជាមិនគាត់កក់សក់អញ្ចឹងការកក់សក់ពេលល្ងាចឬក៏ពេលព្រឹកតែមួយអ្នកល្អជាងចា៎ពេលយប់វា훨씬 좋아요 왜냐면은 하루 종일 먼지랑 이렇게 땀이라든지 이런 것들이 번복돼 있는데요 그냥 주무신 것 같으면 세균이 아무래도 감염이 되잖아요 그렇기 때문에 저녁에 샤워를 하시면서 같이 머리도 감으신 다음에요 머리에는 수분이 50%만 있어도 이 상태에서 머리가 굉장히 약해지거든요. 가늘어지고 그 다음에 모발도 많이 끊어지기 때문에 100% 머리를 차가운 드라이로 말려주신 다음에요. 한두 시간 지난 다음에 잠자리에 드시는 게 이 모발을 건강하고 튼튼하게 만들 수 있는 길입니다. 네, 거짓말 좋다. 무슨 이제 이거 썩고 대거 늘 랭잇 네, 이제 달럽 좀 어때 보이는가? 그러면 나 이제 숨아 동 클론 하고 숨아 목 이제 대거 썩 좀 못 하니. 그리고 무슨 이제 이거 백화 이제 이거 안 거 썩 dương kinh tới mà mê rốt tầng ở nó bị bắt lên cái nào chứ chứ dương sạch mục sạch cái đó là bị sọ dương tắm việc cần mà bắt mục nhá có biết là lẽ gì tới lên mục của miền này và chẳng bởi sao dương cọ sọ nó dương thật tập lông bị sngút phong và bởi sao dương bởi dương mình phlông mà bị sngút tê bị thuở cái sọ nhưng hạt tật khôi bình và bởi sao dương chỉ sầm nạp nó lên bị 50% á và chẳng thuở sọ dương miền bánh hà chẳng dương cua tập lông sọ nó sngút một nâng chỗ kinh này ចាដល់នៅអត្ថប្រយោជន៍មែនទែនចាយើងដឹងអំពីការដែលយើងកក់សក់ចាហើយដោយដែលគាត់បានជម្រាបអញ្ចឹងនៅពេលដែលយើងអត់បានកក់សក់ទៅពេលដែលយើងគេងនៅលើខ្នើយមុខស្អាតស្អាតខ្លួនស្អាតតែដល់ពេលសក់ហ្នឹងជួនកាលមកប៉ះមុខហ្នឹងអាចធ្វើឲ្យអាឡែស៊ីហើយអាចនឹងឡើងមុនទៀតចាចាហើយអញ្ចឹងចិត្តទៅបន្ទោសថាចេះតែឡើងមុនរហូតចឹងមកពីអីតាមពិតមកពីយើងអត់បានស្អាតសក់ចាចាអរគុណចុះសម្រាប់លោកស្រីយល់យ៉ាងណាដែរសម្រាប់ស្បែកក្បាលរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសខ្មែររបស់យើងចាកម្ពុជាបងប្អូនយល់ Moricola굉장히약하고그건아마제생각에날씨가아까스팀끄다우라게해서이게머리카락도얇고가늘고또힘이없으세요그런데다가이렇게약간곱슬곱슬한머리거든요그런데거기다가매일매직을하시잖아요거의그렇기때문에머리카락굉장히약하고그다음에끊어지는그런머리카락인데요제가볼때는굉장히그런데굉장히예쁜그런잔머리를가지고계세요이렇게보시면은이렇게잔머리가굉장히예쁘게한국분들은이렇게잔머리가없거든요그래서여기를꿀을많이하시는데캄보디아분들은이렇게잔머리가이런부분에예쁘게나셨기때문에굉장히예쁘고매력적인그런머리를가지고계시거든요그머리를근데매직으로다피시더라고요 그것보다는그냥내추럴하게이렇게그냥자연스럽게놔두시는게훨씬더예쁜것같아요네그렇습니다다음날아까사과바로버지준금아이런피처는다គាត់មានស្បែកក្បាលដែលខ្សោយពីច្រើនដោយសារតែទីមួយតើតន់អាកាសធាតុក្តៅហើយម្យ៉ាងទៀតបរិយាកាសរបស់យើងគឺពុកពេញទៅដោយធូលីដីច្រើនតែពេលដែលក្តៅហើយបែកញើសហើយវាប៉ះមួយធូលីទៀតធ្វើស្បែកក្បាលនេះនឹងអាចនឹងមានមេរោគបាទហើយម្យ៉ាងទៀតពីច្រើនប្រជាជនខ្មែរយើងនឹងគឺមានសក់រួញបាទអញ្ចឹងហើយពេលខ្លះគាត់និយមការប្រើយើងគៀបតាគៀបម៉ាស៊ីនបាទធ្វើឲ្យសក់នឹងក្តៅហើយមានប៉ះពាល់ដល់ស្បែកក្បាលទៀតបាទហើយប៉ុន្តែគាត់មានចំណាប់អារម្មណ៍មួយថាភាពច្រើនប្រជាជនខ្មែរយើងគឺមានសក់ស្អាតបាទមានទម្រង់គឺមានអាកូនកូនសក់នឹងច្រើនបាទកូរ៉េមានអត់មានទេបាទកូរ៉េគូគេគូបាទខ្ញុំពេលខ្លះដល់គូដែរដល់ពេលផាត់ដែរព្រោះអីកន្លែងនេះរៀងអត់សក់គេហៅរៀងឆោអញ្ចឹងតែអត់ទៅកណើតមកអញ្ចឹងបាទស្អាតចាចាគឺប៉ុន្តែវាស្អាតចាចាតែគាត់មានសក់ជុំវិញមើលទៅឃើញថ្ងាសគាត់ស្អាតទៀតចាតែមកសប្តាហ៍នេះក៏សក់ម៉ែប្រហែលដងដែរឬក៏មកសប្តាហ៍កក់តែម្ដងអូយអត់ដល់ឆ្នាំហ្នឹងឯងបើ
ថតសម្អាងការអីរាល់ថ្ងៃអញ្ចឹងអូហ្នឹងហើយបើថាសម្អាងការហ្នឹងរាល់ថ្ងៃដែរហ្នឹងបងសម្អាងការហ្នឹងក៏គឺថាប៉ះពាល់សក់មែនតើទី1បាញ់ spray ហើយគឺថាធ្វើសក់ម្ដង4 5មួយមូមូឲ្យគៀបគៀបឲ្យបាញ់ spray ចាអញ្ចឹងបើយើងកក់សក់រាល់ថ្ងៃគឺល្អចាឲ្យសក់យើងអត់សូវខូចទៀតចាអរគុណចានឹងខ្ញុំនឹងបន្តសំណួរជាបន្តទៅទៀតចាសម្រាប់តៃក៏មានចំណងនៅវគ្គក្រោយផងដែរអញ្ចឹងពីខាងទីសូមពេទ្យអញ្ញាសម្រាប់តែសិន